នៅរយៈពេល30ឆ្នាំកន្លងមកនេះសួនឧស្សាហកម្មនិងតំបន់សេដ្ឋកិច្ចពិសេសនៅទូទាំងប្រទេសវៀតណាមបានស្រូបទាញការវិនិយោគសរុបជាង100ពាន់លានដុល្លារអាមេរិកឯណោះប្រិមិត្តនិងបានបង្កើតការងារសម្រាប់ប្រជាជនវៀតណាមនិងជាង4លានកន្លែងផងដែរជាមួយគ្នានេះការវិនិយោគនៅក្នុងសួនឧស្សាហកម្មនិងតំបន់សេដ្ឋកិច្ចគឺបានរួមចំណែកដល់ទៅ 50% ឯណោះនៃការនាំចេញសរុបរបស់ប្រទេសវៀតណាមនេះបើយោងទៅតាមរបាយការណ៍ពីក្រសួងផែនការនិងវិនិយោគរបស់វៀតណាមដែលបានចេញផ្សាយដោយទីភ្នាក់ងារសារព័ត៌មានក្នុងស្រុករបស់វៀតណាមមួយចំនួនកាលពីពេលថ្មីៗនេះក្រុមការងារ Cambonomis នឹងលំអិតបន្ថែមលើព័ត៌មាននេះបាទក្រសួងផែនការនិងការវិនិយោគរបស់វៀតណាមបានអះអាងថាក្រសួងនេះកំពុងធ្វើសេចក្តីព្រាងដំណោះស្រាយមួយស្តីពីវិធានការមួយចំនួនដើម្បីបង្កើនប្រសិទ្ធភាពសួនឧស្សាហកម្មនិងតំបន់សេដ្ឋកិច្ចនៅប្រទេសនោះគណៈដែលតំបន់សេដ្ឋកិច្ចទាំងពីរនេះបានរួមចំណាយ 50% នៅក្នុងតម្លៃនាំចេញសរុបរបស់ប្រទេសនេះទោះជាយ៉ាងណាក៏ដោយក្រសួងផែនការនេះបានចង្អុលបង្ហាញពីបញ្ហាមួយចំនួនទាក់ទងនឹងតំបន់សួនឧស្សាហកម្មនិងតំបន់សេដ្ឋកិច្ចរួមទាំងការអភិវឌ្ឍដែលគ្មានស្ថិរភាពក្នុងទិដ្ឋភាពផ្សេងផ្សេងគ្នាផងដែរគណៈដែលស្ថានភាពរស់នៅតាមសហគមន៍មូលដ្ឋានជាទីដែលតំបន់នោះស្ថិតនៅក្នុងនោះគឺមិនទាន់ឃើញមានការរីកចម្រើនគួរឲ្យកត់សម្គាល់នៅឡើយទេនៅក្នុងសេចក្តីព្រាងដំណោះស្រាយរបស់ក្រសួងផែនការវៀតណាមក្រសួងនេះបានស្នើឲ្យកសាងច្បាប់ស្តីពីតំបន់សួនឧស្សាហកម្មនិងតំបន់សេដ្ឋកិច្ចនៅឆ្នាំ2022និងចេញសេចក្តីសម្រេចរបស់នាយករដ្ឋមន្ត្រីវៀតណាមស្តីពីយន្តការសម្របសម្រួលក្នុងចំណោមក្រសួងវិស័យនិងតំបន់ក្នុងការគ្រប់គ្រងលើតំបន់ទាំងនោះសេចក្តីព្រាងដំណោះស្រាយនេះក៏បានសម្លឹងឃើញពីការកំណត់ផ្ទៃដីអតិបរមាសម្រាប់តំបន់សួនឧស្សាហកម្មនិងតំបន់សេដ្ឋកិច្ចក៏ដូចជាកំណត់ទិសដៅក្នុងការស្រូបទាញវិនិយោគដើម្បីផ្គូផ្គងពីគុណសម្បត្តិនៃតំបន់នីមួយនីមួយនិងមូលដ្ឋាននិងបង្កើតយន្តការសហប្រតិបត្តិការរវាងរដ្ឋនិងវិស័យឯកជនក្នុងការអភិវឌ្ឍតំបន់សួនឧស្សាហកម្មនិងតំបន់សេដ្ឋកិច្ចថ្មីៗសម្រាប់វិស័យឧស្សាហកម្មជាក់លាក់មួយចំនួនផងដែរសេដ្ឋកិច្ចប្រទេសវៀតណាមត្រូវបានគេមើលឃើញថាគឺបានឈរជើងជាមួយភាពរឹងមាំនិងកំណើនល្អប្រសើរជាងមុននៅអំឡុងវិបត្តិ COVID-19 រាតត្បាតប៉ុន្មានឆ្នាំចុងក្រោយនេះក្នុងនោះដែរបើតាមធនាគារពិភពលោកដែលតើបតែបានចេញរបាយការណ៍ថ្មីចុងក្រោយរបស់ខ្លួននោះបានព្យាករថាសេដ្ឋកិច្ចរបស់ប្រទេសក្បែរខាងកម្ពុជាមួយនេះនឹងសម្រេចបានកំណើនសេដ្ឋកិច្ច 7.5% នៅឆ្នាំ2022ដោយសារការងើបឡើងវិញនៃសេដ្ឋកិច្ចរបស់ខ្លួនក្នុងឆមាសទី1ចំណែកមូលនិធិរូបិយវត្ថុអន្តរជាតិបានព្យាករនៅមុននេះថាកំណើនសេដ្ឋកិច្ចវៀតណាមនឹងកើនឡើងត្រឹម 6% ខណៈដែលធនាគារ HSBC បានរំពឹងថានឹងមានកំណើន 6.9% យ៉ាងណាមិញធនាគារពិភពលោកបានគូសបញ្ជាក់ថាសេដ្ឋកិច្ចវៀតណាមបានកើនឡើង 7.7% នៅក្នុងត្រីមាសទី2ខណៈដែលតម្រូវការប្រើប្រាស់មានការកើនឡើងហើយចំនួនភ្ញៀវទេសចរក៏បានកើនឡើងផងដែរធនាគារពិភពលោកបានរំពឹងថាវៀតណាមនឹងមានអតិផរណាជាមធ្យម 3.8% សម្រាប់ឆ្នាំនេះប៉ុន្តែក៏បានប្រមាណដែរថាហានិភ័យជាច្រើននៅតែអាចមានរួមទាំងការធ្លាក់ចុះកំណើននិងការជាប់គាំងនៅក្នុងទីផ្សារនាំចេញសំខាន់ៗរបស់វៀតណាមការកើនឡើងតម្លៃទំនិញនិងការបន្តរំខានខ្សែចង្វាក់ផ្គត់ផ្គង់ពិភពលោកវៀតណាមក៏បានប្រឈមនឹងបញ្ហាក្នុងស្រុកមួយចំនួនទៀតផងដែរដូចជាការបន្តខ្វះខាតកម្លាំងពលកម្មហានិភ័យអតិផរណាចេះតែខ្ពស់ឡើងនិងហានិភ័យហិរញ្ញវត្ថុដែលចេះតែកើនឡើងខ្ពស់ផងដែរ